Sony sẽ chạm một cái vì khôi tầng này sang bot nên nó khôi cho cái hạt LCD driver cái là sao của biết là full LCD vì mình chỉ có phép LCD thế này cứ LCD driverឬក៏គេហៅវាថា ô tăng shop អញ្ចឹងអានេះចូលភ្លើងដល់ 9V ហើយវាអូមក LCD នេះ full LCD អញ្ចឹងបើសិនជាវាខូចគឺវាភ្លឺបន្តិចលុតអញ្ចឹងសំណួរសួរថាយើងអាចកែបានពួកនេះណាយើងកែបានហើយយើងគាត់ថាប្រឡោះដាក់លេខនេះវាតូចបើយើងយកពួក LCD យើងធម្មតាយើងដាក់វាធំអញ្ចឹងយើងត្រូវជួសជុលដល់ទាំងហ្នឹងតែម្ដងជាវារៀងលំបាកតិចសារ accessory ចាស់ពិសេសនេះ accessory driver បើកវាកន្លែងនេះគឺកន្លែងបញ្ញាយើងអាចយក 3V យើងមកតេស្តឯនេះឬក៏យក multimeter របស់យើងមកតេស្តឯនេះជើងច្រកនេះវានឹងភ្លឺលុតហ្នឹងមើលចាំតិចតាមតែចូលតង់សិនបើយើងកាច់មកយកម៉ូតចាក់ម៉ាស់មួយដែលយើងនឹងតិចណាឲ្យប៉ះនេះប៉ះនោះវាខូចទៅដែរវាត្រឡប់វិញត្រឡប់យើងយកប៉ះខាងម៉ាស់ប៉ះខាងភ្លើងអត់ភ្លឺទេអូខេប៉ះខាងខ្មៅក្រហមចាក់ខាងម៉ាស់ណាអញ្ចឹងយើងដឹងហើយបាទនេះគេដឹងថាខូចក្នុងខ្ញុំយើងអាចកែបានហើយប្រចាំចាកន្លែងនេះវាឆក់ពោះវល់វាពួកវល់ភ្លើងហ្នឹងវាត្រាត់អំពូលវាភ្លឺវាខ្លាំងវល់ហៅថា high អញ្ចឹងវាអញ្ចឹងហ្នឹងចំណុចនេះយើងព្យាយាមកែវាមើលតែយើងអាចកែដាក់អី